สวากาโตปะกะวะตะธัมโมสันตันตะกาวอะกาลิกาวเอปัสสะกาวปฏิปันโนภะคะวะโตสาวกสังโฆอุจุปฏิปันโนภะคะวะโตสาวกสังโฆเยยะปฏิปันโนภะคะวะโตสาวกสังโฆไม่เจตังเลงคาริตาตุสาวทองโมคาเมตตังแมงอันตแมงเกนวันเตอังสังขันจตุวิโตตแมงคาริตาตุสาวสังโฆคาเมตตังបងប្អូនទាំងអស់ដែលបានមកចូលរួមក្នុងវេនខ្ញុំថ្ងៃ
11ទី11លោកចា11 10 10 10 10 10ណាហើយមានបងប្អូនខ្លះជួយធ្វើម្ហូបខាងបង្អែមមានបាញ់ជានឿអត់មានណាអីខ្លះហើយអឺសូមជូនបងអូនណែអរគុណថាចាក្រុមវេនសិក្ខានឹងលក្ខណាចាលក្ខណានឹងគាត់បានចូលដាក់កសាងហ្នឹងហ្មង500ហ៎500ទៅណាអញ្ចឹងវិញអូនហ្នឹងហើយហ្នឹងខ្ញុំអត់ចង់ឲ្យនិយាយចាំទេជូនបងអីបងប្អូនបាទជ្រាបអស់គ្នាចាហើយដូចឆ្នាំហើយដូចថាបងក្នុងថ្ងៃនេះបានប្រហែលតោះបាន3400ឲ្យនោម3400ហើយបាទបាន3400ហើយហើយសូមជូនបងជូនបងទាំងបងប្អូនទាំងអស់ទាំងកូនចៅខ្ញុំណោមមហេងហើយនឹងឈៀងនាវីឯងតៃចរៃជាងណារីអឺស្រីម៉ងហើយនឹងហើយដានីឯងកូនមានកូនមួយពីប្រពន្ធគេបានមកហើយហើយចៅចៅនឹងអត់បានមកដែរព្រោះបានណាបងថ្ងៃនេះគឺថ្ងៃនេះថ្ងៃច័ន្ទពីធ្វើការបានចាស់ដូចអញ្ចឹងហើយដូចណាហើយសូមជូនបងអត្តមោទនាហើយមិនអស់គ្នាយ៉ាណាមួយណាไหนนานนานให้ลองจ้าจ้าสมทุนบ้านพวกนี้อย่าบ้านบ้านออกบ้านเจ้าร่วมนะจ้าสมทุนบ้านพวกนี้ครับพี่คุณแสนบ้านบ้านตัวตําเปียบบ้านพี่ครับเกียรติธรรมขยมประกาศนาสมนมัสการถวายบังคมพระราชดำรัสไตรจ้าหมดเมียนประพุทธธรรมเกียรติเทียนสมបានគុំបដិគុណគ្រូព្រះអង្គនឹងសូមគោរពចំពោះអស់លោកញាតិមិត្តទាំងអស់ដែលបានមកចូលរួមក្នុងឱកាសបុណ្យកម្មទីការបុណ្យទី10នៃថ្ងៃនេះសូមជូនមគ្គផលអតិថិតដល់ញាតិការ7ចំណានទាំងអស់ដែលបានធ្វើមរណកាលទៅហើយសូមឲ្យលោកមកទទួលនៅអ្នកផលដែលបងប្អូនកូនចៅយើងធ្វើរួមជូនឲ្យបានទទួលដោយសេចក្តីប្រាថ្នាសូមប្រាថ្នាយ៉ាងណាយ៉ាងណាឲ្យបានសម្រេចដោយសេចក្តីបំណងហើយជាបន្តទៀតខ្ញុំក៏បាទក៏សូមជូនអ្នកផលទៅបងប្អូនយើងទាំងអស់ដែលរួមក្នុងថ្ងៃនេះសូមឲ្យបានប្រកបនូវពុទ្ធពរ14ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយហើយសូមបញ្ជាក់ថាបច្ច័យដែលបាននៅក្នុងការប្រមូលធ្វើបុណ្យថ្ងៃនេះបាន3400យើងចំណាយប្រគេនប្រសងហើយនឹងជួយទៅខាងអង្គការអត់ព្រំដែនចំនួន300ដុល្លារដើម្បីជួយឧបត្ថម្ភដល់អ្នកដែលមានក្រីក្រនៅក្នុងប្រទេសកម្ពុជាដូច្នេះសូមបងប្អូនជ្រាបជាដំណឹងហើយសូមទទួលនៅអនុមោទនាមគ្គផលទាំងអស់រៀងខ្លួនកំបីអខានឡើយសូមអនុមោទនាសូមអនុមោទនាសូមទទួលយកមគ្គផលទាំងអស់សូមឲ្យបានប្រកបដោយសុខភាពបរិបូរណ៍អាយុយឺនយូររៀងខ្លួនតទៅមុខទៀតសូមអរ